អគុណប្រិមនន្ទរទស្សនិកជនជាទីមេត្រីយើងឆ្លងទៅកីឡាអន្តរជាតិបាទលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌ প্রিম លីគមីតវីកបកកណ្ដាលសប្ដាហ៍មានក្រុមខ្លះប្រកួត11ប្រកួតក្រុមខ្លះ10ប្រកួតកាលពីយប់មិញនេះបាទក្រុមតោខេវឆែលស៊ីបាទគឺមិនចាញ់7ប្រកួតបាទក្រោមការដឹកនាំរបស់លោកគ្រូថ្មីបាទ கிர េហាមផតទ័របន្ទាប់ពីស្មើនឹងម្ចាស់ផ្ទះបេរឺហ្វតបាទគឺ0ទល់នឹង0នៅក្នុងការប្រកួតនេះគេបានកាត់សម្គាល់ថាអ្នកចាំទីដៃទីទី2សញ្ជាតិអេស្ប៉ាញ កេប៉ាអារីសាប ালা កាបាទគឺជួយសង្គ្រោះបាល់បានល្អហើយគេក៏ clean sit បាន5ប្រកួតផងដែរខណៈពេល Oldoat Mendy បាទគឺកំពុងតែមានរបុសដល់ឡ ாய் បាទក្នុងនោះបាទគេញ៉ាថាសម្រាប់ឆែស៊ីឈរនៅចំណាត់ថ្នាក់ទី4ប្រកួត10ដងមាន20ពិន្ទុ Berford ឡើងមកលេខ9ប្រកួត11ដងមាន11ពិន្ទុ ដែលនៃការប្រកួតមួយគូទៀតនៅ Anfield បាទកីឡាករចំណូលថ្មីដែលមានតម្លៃខ្លួនថ្លៃសេចក្តីអុរិង្កាយបាទគឺកីឡាករ Davinson Sanchez សុតមួយគ្រាប់នៅ Anfield បាទគឺជាលើកដំបូងរបស់ខ្លួននៅនីតិទី22ជួយឲ្យក្រុមលោក Jurgen Klopp បាទគឺយកឈ្នះក្រុម Juventus Tottenham United ដែលមានលោក David Moy បាទគឺជាគ្រូធំនៅក្នុងលទ្ធផល1-0បាទ Davinson Sanchez បាទគឺសុតបញ្ចោតទីគ្រាប់ទី1នៅ Anfield ខណៈពេលកីឡាករ Alisson Becker ជួយសង្គ្រោះបាល់ប៉េនឹងទី បាទគឺនៅក្នុងការប្រកួតនេះផងដែរធ្វើឲ្យលីវើភូលឈរនៅលេខ7ប្រកួត10ដងមាន6 16ពិន្ទុចំណែកវេស្ទហាមយូណៃតេតបាទគឺឋិតនៅលេខ13មាន11ពិន្ទុក្នុងការប្រកួត11ដងដ লা មួយប្រកួតទៀតបាទគឺនៅអូត្រាហ្វតប្រិមាណប្រមាណជា75000នាក់ពេញចិត្តនឹងលទ្ធផលរបស់ក្រុមលោក Edidden Heck បន្ទាប់ពីកីឡាករ Brazil Fred สุดមួយគ្រាប់នៅនាទី47 Ronaldo Fernandes สุดគ្រាប់ទី2នៅនាទី69 ជួយឲ្យអតីតកជើងឯកព្រីមៀរលីក20សម័យ Manchester United យកឈ្នះក្រុមអង់តូនីអូលោកអង់តូនីអូខុនថេបាទគឺស្ពឺ2ទល់នឹង0នៅ Old Trafford ធ្វើឲ្យក្រុម맨유រំកិលមកចំណាត់ថ្នាក់ទី5ប្រកួត10ដងមាន19ពិន្ទុស្ពឺឈរចំណាត់ថ្នាក់ទី3ដដែលប្រកួត11ដងមាន23ពិន្ទុដដែលលទ្ធផលនៅ Samjen Park បាទក្រុមអ្នកមានថ្មីបាទគឺសារីការប្រេយូខាស៊យ United នោះ ក៏ឆក់យកបីពិន្ទុពីអេវើតុនដែរបន្ទាប់ពីកីឡាករអន្តរជាតិប៉ារីហ្គាយអាល់មេរ៉ុនសុតមួយគ្រាប់នៅនេទីបាទគឺ30និងជាគ្រាប់ទី5របស់គេនៅព្រីមលីកផងដែរសម្រាប់កីឡាករអន្តរជាតិអ៊ុយអឺប៉ារីហ្គាយរូបនេះបាទគឺជួយឲ្យញូកាសលយូណាយតេតរំកិលមុខលេខ6នៅក្នុងតារាងព្រីមលីកប្រកួត11ដងមាន18ពិន្ទុខណៈពេលអេវើតុនក្រ ਾਮ កាដឹកនាំរបស់លោកឡាំហ្វាតឈរនៅលេខ15មានតែ10ពិន្ទុតែប៉ុណ្ណោះក្នុងការប្រកួតបាទ ដាឡៃបាក្រុម ডিফেন্ড ឆេមピオンបាជើងឯចាស់នៅក្នុងក្របខណ្ឌឡាលីกาរៀលម៉ាដ្រីតបានយកឈ្នះម្ចាស់ផ្ទះអេឆេនៅក្នុងលទ្ធផល3-0កីឡាករដែល មាន6ពិន្ទុនាំមុខក្រុម FC បាសេឡូណាហើយបាទគឺក្តត្រឹមវេលានេះបាទពលមានន័យថារៀមម៉ាឌ្រីតប្រគួតឈ្នះនៅក្រៅផ្ទះ6ដងបាទគឺជាលើកដំបូងនិងជាលើកទី2ចាប់តាំងពីឆ្នាំ1992 93មកអញ្ចឹងក្រោមការដឹកនាំរបស់បរោះអ៊ីតាលីលោកនេះគឺល្អមែនតែន អញ្ចឹងហើយបានគាត់បំបាក់បាទគឺបាសានៅក្នុងកម្មវិធីសប្តាហ៍មុនហើយគាត់ថាបាសាត្រូវចំណាយពេល10ឆ្នាំទៀតដើម្បីឲ្យស្មើនឹងគាត់អញ្ចឹងគាត់នឹងហក់តទៅទៀតហើយសំដីសាស្ត្រដល់ក្រុមរីយ៉ាល់ម៉ាឌ្រីតបាទឃើញថាប្រកួត10ដងមាន28ពិន្ទុចំណាយបាទគឺក្រុមអេឆេមានតែ3ពិន្ទុបាសាត្រូវប្រកួតជាមួយនឹងក្រុមប៊ីយ៉ារៀលនៅយុបនេះផងដែរអរគុណយើងមើលមួយប្រកួតទៀត អាទិត្យកោម៉ា дри តយកបានតែមួយពិន្ទុទេក្រំការដឹកនាំរបស់លោកឌីโกស៊ីម៉ាណេបន្ទាប់ពីស្មើជាមួយនឹងក្រុមរ៉េយ៉ូវ៉ាឡេកាណូក្នុងលទ្ធផលមួយទល់នឹងមួយអាបារ៉ូម៉ូរតាសុតមួយគ្រាប់ឲ្យក្រុមអាទិត្យកោម៉ា дри តនៅនាទីទី20ប៉ុន្តែអតីតកីឡាកររបស់ក្រុមដូចជាម៉ូណាកូអេសស៊ីហ្វូតូឆៃស៊ីមេញូបាទកីឡាករហ្វាកៅសុតបាល់ប៉េនាទីនាទី90 + 2ជួយឲ្យក្រុមវ៉ាឡេកាណូបាទគឺស្មើនឹងម្ចាស់ផ្ទះអាទិត្យកោម៉ា дри តបាទគឺមួយទ បាទគឺក្រុមលោកក្រុមលោក Dico Simone ចង់ឈ្នះជាលើកទី4ជាប់ៗគ្នាប៉ុន្តែត្រូវអខានដោយ Radama Fakau បាទគឺទាត់បាល់ប៉ៃនឹងទីនៅម៉ោងបន្ថែមមានរបួសធ្វើឲ្យក្រុមអតិធិជន Madrid ប្រកួតដប់ដងមាន20ពិន្ទុចំណែកក្រុម Rayo Vallecano ឈរនៅលេខ10មាន12ពិន្ទុក្នុងការប្រកួតដប់ដងដល់ឡាយការប្រកួតនៅក្នុងក្របខ័ណ្ឌ UEFA Champions League បាទក្រុមជើងឯចាស់ Olympic Lyon ផ្នែកនារីបាទគឺម្ចាស់ផ្ទះប្រកួតចាញ់ក្រុម Arsenal ក្នុងលទ្ធផល5-1 គេបានកត់សម្គាល់ថាលីយ៉ុងបាទធ្វើបានមួយគ្រាប់ដោយမឡែននៃទីដោយកីឡាករនីមឡែននៃទី27ខណៈពេហ្វ្រតបាទធ្វើបានពីរគ្រាប់ឲ្យអាសណាល់នៃទី1367 donor គឺនៃទី22នឹងកីឡាករនីលេខ2បាទគឺបាល់មៀសលេខ2បាទគឺមេតបាទសុតបានពីរគ្រាប់នៃទី 45+1 និង69បាទធ្វើឲ្យអាសណាល់យកឈ្នះមកចាប់ផ្ដើមលីយ៉ុងបាទគឺផ្នែករីក្នុងលទ្ធផល5ទល់1 ដាឡៃបាទគឺខារីបបែលបានផ្លាស់ទៅប្រកបអាជីពនៅស្ក្រតអាមេរិកបាទឈរនៅចំណាត់ថ្នាក់កីឡាករទី23ដែលរកចំណូលបានច្រើនມັນបានច្រើនដោយការពីនៅក្នុងក្រុមរីម៉ាដ្រីតនោះទេបែលបាទឈរនៅចំណាត់ថ្នាក់ទី23ដែលរកចំណូលបានច្រើនត្រឹមតែបាទគឺ2លានបាទគឺ30ម៉ឺនផៅ30ម៉ឺនដុល្លារក្នុងមួយឆ្នាំតែប៉ុណ្ណោះហើយមានតែកីឡាករអ៊ីតាលីទេ Lorenzo Insigne បាទគឺទៅលេងឲ្យក្រុម Toronto ទទួលបាន14លានប៉ោននៅក្នុងមួយឆ្នាំហើយកីឡាករ Sakiri របស់ស្វីសនេះបាទគឺស្ថិតនៅក្នុងចំណាត់ថ្នាក់បាទគឺទី2ផងដែរនៅក្នុងនោះគេកត់សម្គាល់ថា Bale ដែលធ្លាប់លេងឲ្យក្រុម Real Madrid មួយអាទិត្យបាន6700000បាទគឺ70000ប៉ោនប៉ុន្តែទៅនោះបានតិចមែនទែនស្ថិតនៅកីឡាករជរុកចំណោបានច្រើនលំដាប់ទី23បាទគឺក្នុងចំណោមបាទគឺកីឡាករបាទគឺជរុកចំណោនៅស្រុកអាមេរិក ហើយអតីតកីឡាកររបស់ក្រុមលីវើភូលស្តុកស៊ីធីនិងបាយ៉ុនប៉ានិកសាគារីនេះគឺរកបាន1ឆ្នាំ8លានបាទគឺ100,000ដុល្លារស្រอตអមេរិកហើយមានបាហឺនដេសអតីតកីឡាកររបស់ក្រុមមេនយូបាទបាន7លានជាងខនស៉ ালো ហៃគូអ៊ីនបាន5លានជាងបាទគឺអញ្ចឹងបេលឈរនៅចំណាត់ថ្នាក់ទី23សម្រាប់កីឡាកររូបនេះដែលធ្លាប់បានថ្លៃនៅរៀល លោកសាវីទៅទូរស័ព្ទថាដំណែងរបស់គាត់អាចត្រូវបញ្ចប់មុនការកំណត់កថាបានព្រោះថាលទ្ធផលមិនជ िती គອບចិត្តទេពលគឺចាប់តាំងពីលេងនៅក្នុង UEFA Champions League ឥឡូវនេះគឺប្រហែលជាមិនអាចឆ្លងទៅវគ្គดកออสเต็กឬក៏16ក្រុមចុងក្រោយទេមួយទៀតបាទឃើញថាក្រុមរបស់គាត់ទើបតែចាញ់ក្រុម Real Madrid នៅក្នុង El Clasico Match ពេលនេះ Real Madrid នាំមុខបាសា6ពិន្ទុហើយត្រូវជួបជាមួយនៅ Brierri យ៉ាងនេះគាត់បានចំណាយទឹកប្រាក់131លានផោនដើម្បីកសាងក្រុម ប៉ុន្តែពេលនេះលទ្ធផលមកគឺមិនជាទីពេញចិត្តសម្រាប់គាត់ឡើយទេដូច្នេះគាត់បានបញ្ជាក់ថាដំណើររបស់គាត់គឺអត់មានធនធានអត់មានការពីរអត់មានចាក់សោទេគឺក្តៅរហូតតែម្ដងបាទអ្វីបាត់តែគាត់មានឈាមជួរបាទនៅក្នុងក្រុមបាសេឡូណាបាទគឺតាំងពីយុវជនឆ្នាយ៉ាងណាក្តោឲ្យក្រុមរបស់គាត់ជួបជាមួយនឹងប៊ីរៀងនៅថ្ងៃអាទិត្យជួបជាមួយនឹងអត្រេតិកប៊ីបាវជាបន្តទៀតផងដែរប្រទេសអារ៉ាប់ប៊ីសាឌីត ប្រទេសអេហ្ស៊ីបនិងប្រទេសក្រិចពេលនេះគាត់ដាក់ពាក្យរួមគ្នាដើម្បីសំសិតបារៀបចំការប្រកួតបាល់ទាត់ពិភពលោកបាទគឺឆ្នាំ2030បាទឃើញថាប្រទេសទាំងពីរនេះបាទគឺកំពុងតែព្យាយាមឲ្យទៅទទួលបានសិទ្ធិរៀបចំបាល់ទាត់ពិភពលោកឆ្នាំ2030 2022នៅកាតាដែលមានក្រុមចំនួន32ប្រកួតជុំចុងក្រោយ2026ដែលមានសហរដ្ឋអាមេរិកកាណាដានិងប្រទេសមិចស៊ីកូដាក់រួមគ្នា មាន48ក្រុមប្រកួតជុំចុងក្រោយហើយពេលនេះបាទឃើញថាអារ៉ាប៊ីសាអូឌីតប្រទេសក្រិចហើយនៅប្រទេសអេស៊ីបនេះគឺបីនេះសមដាក់ពាក្យរួមគ្នាដែរហើយក៏មានប្រទេសច្រើនទៀតបាទគឺនៅក្នុងជំវិញពិភពលោកកំពុងតែដេញថ្លៃឲ្យទទួលបានសិទ្ធធ្វើជាម្ចាស់ផ្ទះប៉ុន្តែបើសិនឧទាហរណ៍ថាអេស៊ីបឬក៏អារ៉ាប៊ីសាអូឌីតប្រដ្ឋាប្រទេសទាំងពីរនេះស្ថិតនៅក្នុងមជ្ឈមពលា យើងដឹងហើយ World Cup 2022នៅកាតានេះហេតុអីបានប្រគួតបាទនៅក្នុងចន្លោះខែបាទគឺវិជ្ជការនឹងខែធ្នូដោយសារអាកាសធាតុវាក្តៅពេកអញ្ចឹងគេធ្វើការប្រគួតនៅរដូវរងាហើយរៀងរាល់ World Cup 4ឆ្នាំម្ដងហ្នឹងគេតែងតែប្រគួតនៅ Summer ទេរដូវក្តៅទេបាទប៉ុន្តែរដូវក្តៅនៅមជ្ឈមពលក្នុងពី40 50អង្សាហ្នឹងទៅក្តៅពេកអញ្ចឹងប្រគួតមិនបានទេអរគុណសូមជូន Highlight 1នាទីតាក់តងនឹងក្រុមមន់ខ្នៃមឿធុឋមអត់ស្ពឺ ឡើងមកលេខ3ប៉ុន្តែចាញ់ពីរប្រកួតជាប់ជាប់គ្នាក្រុមនេះចំណាយលុយមិនចាញ់ Manchester City Liverpool ឬក៏ Chelsea នៅក្នុងក្របខណ្ឌ Premier League ទេចំណាយរហូតដល់ទៅមួយក៏ដកសញ្ញា4បាទគឺប៊ីលៀនបាទគឺផោនណាណោះទី1គាត់បានទិញកីឡាករ Eric Lamela កីឡាករអាសង់ទីនេះមកពីក្រុម Roma 27លានផោនកាលពីឆ្នាំ2000បាទគឺ13 មួយទៀតគឺទី9ថ្លៃដែរកីឡាករអអាសង់ទីនទៀតសិតដែរអអាសង់ទីនបាទកីឡាករបាទគឺសឺគីអូរេគូលៀនទៅមកពីក្រុមរេマ ட் រិត2020គឺ27លានដែរមួយទៀតកីឡាករទី8កីឡាករអេស្ប៉ាញដែលមកទៅមកពីក្រុមបាឡង់សៀបាទគឺឆ្នាំ2013រូបតូសូដាដូ27លានដែរមួយទៀតទី7បាទកីឡាកររបស់បាទគឺហូឡងគាត់ទៅមកដែរបាទគឺស្តេហ្វិនបូវិក បាទគឺ27លានទិញមកពីក្រុម PSV កាលពីឆ្នាំ2020ទី6គាត់បានទិញកីឡាករអាសង់ទីនទៀតចូលចិត្តណាស់ស្ពឺហ្នឹងគឺមានអាសង់ទីនច្រើនណាស់បាទជីអូវ៉ានីលូសេសូបាទគឺ28លាន80ម៉ឺនប៉ោនមកពីក្រុមរៀបឺតទីសហើយមួយទៀតបាទទី5បាទកីឡាករបាទគឺម៉ូសូបាទគឺម៉ូសាស៊ីសូកូបាទគឺទិញមកពីក្រុមយូខេសល2016 31លាន50ម៉ឺនប៉ោន ទី4កីឡាករអន្តរជាតិកូឡុំប៊ីបាទគឺកីឡាករបាទគឺអេដេវិនស ன் សាន់ឆេសទិញមកពីក្រុម AX 2017 37លាន80ម៉ឺនប៉ោនទី3ទិញកីឡាករអាសង់ទីនទៀតហើយបាទគឺគ្រីស្ទៀនរ៉ូមេរ៉ូបាទកីឡាកររូបនេះទិញមកពីក្រុមអាតាលန်តាប្រទេសអ៊ីតាលីបាទ45លានប៉ោនឆ្នាំ2022 ទី2បានទិញកីឡាករថ្លៃបាទមកពីក្រុមអេវតនជុនជាតិប្រេស៊ីលរីឆាដលីសន52លាន50ម៉ឺនប៉ោនបាទគឺឆ្នាំ2022ហើយអ្នកដែលថ្លៃជាងគេដែលស្ពឺទិញមកថ្លៃហើយលេញអត់បានល្អគឺកីឡាករបារាំងបាទកីឡាករបាទគឺតុងកាយបាទគឺអេនដមបេឡេបាទគឺទិញមកពីក្រុមលីយ៉ុង54លានប៉ោនកាលពីឆ្នាំ2019បាទសូមអរគុណ បាទអរគុណចា៎សម្រាប់ព័ត៌មានរបស់យើងនៅក្នុងវគ្គនេះយើងអរគុណតើកាងនីអូទិកាបាំនីអូទិកាបាំជួយជុករួយធ្លាក់កិច្ចហាមប្រមូលកំភ្លេចរឹកលៀមនីអូទិកាបាំអរគុណជាបន្តទៀតទៅដល់ខានអាសូនខានអាសូនអស់កង្វល់បញ្ហាស្បែកបាទពីកម្មវិធីសម្រាប់ទីសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គក្រោយបាទ